ងាផប់ជីឈួតជ្រុកអាឈួតជ្រុកវិញវាក្តោតឡាយហ្គេមចុយមកវាហ្គេមវាក្តោសេមកតាខ្ញុំក៏លយជាងតាហ្គេមណាចុយមកឡាយយូយូចាញ់អាឡេតែសាប់អាឡាប់តែសេអាឡេតែសាប់ស្អីគេធ្លាក់វាយូចុយមកឯងកាក់ធ្លាក់តោះតាដែរអង្គតាវាគ្រប់ហោះចេញទៀតវាមិនដាល់លយអត់សេលយអត់លយអត់សេអាអាបាញ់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 អើអែមបាញ់តែអើអាអើអាប៉ងកដោអើយអាប៉ងកដោវាបណ្ដាលទេតពេងងប់អានភីញសោះហុកអាឈួតទេនេះឯងចុយមកស្ដាច់ហ្គេមមុខដូចកំជួយក្រេហ្នឹងក៏ដាច់ហ្គេមធ្លាក់វីយូហី 2K ធ្លាក់អីគេចាំចុយកាក់បាញ់កាក់លយចុយមកចង់កាត់កដោស្ដាច់អីគេមិនចេះលេងតែចូលចិត្តមើលបាល់តំណេមើលលេងលេងតែកញ្ញាថែជូអ៊ីងឆុយសូឆុយសុភ័ក្ត្រាឆុយស្ដាច់ហ្គេមអត់ទៅមើលក៏ជួយឯងមើលតាម្ដងទៀតមើលមើលវាកធាក់ធាក់ទៀតអត់ទេដូចលេលើលើកធាក់ធាក់អញ្ចឹងខែអនស្ដាច់ហ្គេមលេងយូរហើយនៅតែកាក់លេងចំបាញ់វាងាប់តែគ្រាន់តែថានេះវាមកពីខាងលើខាងលើខាងស្ដាំដៃខ្ញុំខាងលើអត់ដឹងអាឡែបាញ់អានោះជក់អុយស្ដាច់ហ្គេមតែមើលជួយឯងស្អែកថ្ងៃទី2ខ្ញុំទៅឯងស្ដាច់ហ្គេមជួយស្រីដាក់ស្រោមជួយមកសុំមើលកដកាក់មើលអូប្រូលក់ហេរ៉ូរੂអត់ឆាតមកណោត្រូវការលក់រੂឲ្យគាត់ណោមិនលក់ឲ្យគាត់ទៅ2000ឡើងអូស៊ីនអញ្ចឹងផាប់ជីមានចៃបាន3សាប់ក្រអង្គដងដល់ទូចម៉េះតែកដិតទៀតអត់អនាម័យសោះអង្គជួយស្ដាច់ហ្គេមឈប់បាញ់ផាប់ជីឲ្យមែនលើបាក់កាច់បាញ់អីទៀតជួយយេផាប់ជីលុយឈប់លេងមិនកើតដូចស្ដាច់ហ្គេមលេងយូរហើយនៅតានោះនោះអីបាញ់ស៊ីវាខ្លះដែរតែឥឡូវជនជាតិអីខ្មែរសុទ្ធឈ្មោះសុទ្ធស្ដាច់ហ្គេមបាញ់អន់ចុយមិនដឹងអន់រੂของក្មេងស្ដាច់ហ្គេមឈប់លេងរੂហើយលេងទាំងអស់លេងធាំងអស់ស្ដាច់ហ្គេមសុំ2ឃៀលស៊ីផៃដាក់ហ្គេមសែនជ័យបាន3ប៉េសាយយដាក់ស្តាដាក់អី100ស្តាមកលោកម៉ួយកញ្ញាម៉ួយអើយចិត្តអាក្រក់ម៉េះសុំស៊ីដែរអត់ឲ្យស៊ីស៊ីបានតើកាក់ស៊ីចុយមកស្ដាច់ហ្គេមឈ្មោះប៉ិតអីគេស៊ីណាតខ្លោកស្ដាច់ហ្គេមកំរាស់មកទឹកប្រវែង21សង់ម៉ែត្រអាចបញ្ចប់បានស្មូតល្អទៅរយៈពេល1នាទី1វិនាទីអង្កើដាច់ហ្គេមបាញ់ចូលកូនឯងអង្កើប្រូមេលីអត់លេងទេតែលេងម្ខាងទៀតបាន5ប៉ាវមើលកុនរឿងជប៉ុនអាសាចុយស្ដាច់ហ្គេមអ្នកណាតែលេង sponsor ឯងកាក់ឡាអង្កើ
្រងក្បាលទុកដងហេសែនចៃបានឲ្យស៊ីណាតអង្គើចុយកែមកទៀតកែចាកាជិះងាប់ហើយណាចុយវាមិនដែរអញស្អប់អាអំ16ជួយម៉ែដូចឆ្កែក៏រួយម៉ែកាភ្លើងញ៉ាញ់អឺអឺខ្ពើមកកាភ្លើងជួយម៉ែដូចឆ្កែ